តើអ្នកដឹងទេរូបថតដំបូងបំផុតនៃសូគ្រីសពេញលេញថតនៅថ្ងៃខែឆ្នាំណាកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ1851រូបភាពដំបូងបំផុតនៃបាតុភូតសូគ្រីសពេញលេញឬហៅថាថតសូឡាអ៊ីក្លីកត្រូវបានថតដោយអ្នកជំនាញថតរូបពីបុរាណគឺលោកជូញអានជូលីហ្វ្រីដ្រីកផឺកោស្គីជាជនជាតិរបស់អតីតដែនដីប្រ៊ុស្សាដែលត្រូវបានបង្កើតចេញជាចក្រភពអាល្លឺម៉ង់កាលពីឆ្នាំ1871ចំពោះក្រុមអ្នកជំនាញថតរូបពីបុរាណមិនមែនត្រូវបានគេហៅថា Photographer ដោយបច្ចុប្បន្ននេះទេតែពួកគេត្រូវបានដាក់រាសនាមថា Daguerreotypist ព្រោះតែដំណើរការថតរូបពីសម័យមុនមានភាពស្មុគស្មាញនិងលំបាកឆ្ងាយជាងសម័យនេះហើយទទួលបានត្រឹមតែជារូបភាពសរខ្មៅប៉ុណ្ណោះនៅក្នុងដំណើរការនៃការផ្ដិតរូបភាពខាងលើនេះលោកបឺកៅស្គីបានប្រើប្រាស់ Telescope តូចមួយដែលមានប្រវែង6សង់ទីម៉ែត្រដោយប្រើប្រាស់ exposure រយៈពេល84វិនាទីគិតចាប់តាំងពីពេលដែលព្រះច័ន្ទគូចរមកដល់ចំណុចបាំងនៃព្រះអាទិត្យជិតឆឹងនៅលើផ្ទៃមេឃតែម្ដងគូបញ្ជាក់ថានៅថ្ងៃទី28ខែកក្កដាឆ្នាំ1851នោះគឺមិនមែនជាលើកទី1នោះឡើយដែលមនុស្សលោកបានព្យាយាមផ្ដិតយករូបភាពរបស់បាតុភូតសូគ្រីសពេញលេញដោយមនុស្សក៏មានការព្យាយាមជាច្រើនលើកផងដែរប៉ុន្តែបានទទួលបរាជ័យព្រោះតែ Daguerreotypie មិនបានគណនាបានត្រឹមត្រូវនៅកម្រិត Contract របស់សត្វពូជ Corona របស់ប្រទេសនិងមន្ទីរឌីសខ្មៅងងឹតនៃប្រចាំបាន